ខ្ញុំចំណាយពេលអស់មួយអាទិត្យណាដើម្បីស្វែងរកខ្លួនឯងថាខ្ញុំចង់បានអីដល់ប្រាកដពីព្រោះទោះបីតែអ្នកនរគ្នាឃើញខ្ញុំរវល់ខ្លាំងអីចឹងប៉ុន្តែពេលខ្លះខ្ញុំនៅតែស្ទាក់ស្ទើរខ្លួនឯងថាខ្ញុំចង់ធ្វើអីប្រាកដអញ្ចឹងណាហើយរយៈពេលមួយអាទិត្យនេះគឺវា up and down សម្រាប់ខ្ញុំព្រោះពេលខ្លះខ្ញុំគិតរឿងខ្លះទៅធ្វើឲ្យខ្ញុំ sad ខ្ញុំគិតរឿងខ្លះចឹងទៅធ្វើឲ្យខ្ញុំសប្បាយចិត្តប៉ុន្តែរយៈពេលមួយអាទិត្យដែលខ្ញុំព្យាយាមនៅស្ងប់ស្ងាត់ពីអ្វីដែលខ្ញុំគិតថាវា distract ខ្ញុំហ្នឹងណាខ្ញុំក៏បានរកឃើញខ្លួនឯងថាខ្ញុំចង់ធ្វើអីហើយ I'm ready to fight for whatever it happen. អញ្ចឹងខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹង enjoy journey របស់ខ្ញុំនៅតែ support នៅតែគ្រប់គ្រងខ្ញុំដូចដើមនៅតែចូលចិត្តនៅតែស្រឡាញ់រាប់អានគ្នាហើយយើងនឹងមកចែករំលែកអ្វីល្អៗជាមួយគ្នាអ្នកនរគ្នាចេះអីអ្នកនរគ្នាចែករំលែកខ្ញុំខ្ញុំចេះអីខ្ញុំនឹងចែករំលែកអ្នកនរគ្នាអញ្ចឹងពួកអីខ្ញុំបន្ទាប់ពីខ្ញុំចំណាយពេលរយៈពេលមួយអាទិត្យគិតខ្លួនឯងទៅក៏ខ្ញុំគិតថាបើសិនជាយើងមានចំណេះដឹងហើយយើងខ្លាចនេះខ្លាចនោះយើងអត់ព្រមចែករំលែកគិតគិតទៅខ្ញុំគិតថាតិចតួចក៏ដោយបើសិនជាយើងមានការចែករំលែកល្អៗឲ្យគ្នាយើងគួរតែបន្តធ្វើព្រោះ content ដែលយើងធ្វើឲ្យតែវាមិនមែនជា content កំបំពោសង្គមមិនមែនជា content ដែលធ្វើឲ្យអ្នកណាម្នាក់ឈឺចាប់ខ្ញុំគិតថាវាជារឿងល្អអញ្ចឹងលោកអ្នកនរគ្នាដឹងស្រាប់ហើយថាខ្ញុំមានរឿងច្រើនណាស់ដែលកើតឡើងមកលើខ្លួនខ្ញុំមួយរយៈកន្លងនេះអញ្ចឹងណាប៉ុន្តែអទោះមានរឿងអីកើតឡើងក៏ដោយបងប្អូនអរគ្នាសម្រាប់ខ្ញុំការធ្វើខ្លួនឲ្យរវល់គឺនៅតែជាជំរើសដ៏ល្អបំផុតតែខ្ញុំគិតថាវាជារឿងដែលវាអ្វីដែលខ្ញុំអាចធ្វើបានណាគឺរវល់។